គ្រោះរាំងស្ងួតនិងកម្ដៅកើនឡើងខ្ពស់នៅកាតាឡូញ៉ារបស់អេស្ប៉ាញប្រឈមនឹងលក្ខខណ្ឌភ្លើងឆេះព្រៃត្រង់ត្រីធំភ្នំនៅតំបន់កាតាឡូញ៉ាដែលជាតំបន់មួយនៅភាគអេសាននៃប្រទេសអេស្ប៉ាញប្រឈមនឹងលក្ខខណ្ឌភ្លើងឆេះព្រៃដ៏ខ្លាំងក្លាដោយសារគ្រោះរាំងស្ងួតដ៏យូរសីតុណ្ហភាពខ្ពស់បំផុតនិងព្រៃឈើកាន់តែក្រាស់មិនអាចសម្របខ្លួនទៅនឹងអាកាសធាតុដែលផ្លាស់ប្ដូរយ៉ាងឆាប់រហ័សអ្នកវិភាគអគ្គិភ័យកំពូលម្នាក់សម្រាប់អ្នកពន្លត់អគ្គិភ័យនៃកាតាឡូញ៉ាបានបញ្ជាក់ពីការការពារផ្ទះនិងទេសភាពក្នុងតំបន់មួយនេះអត្រាភ្លៀងធ្លាក់បានធ្លាក់ចុះក្នុងប្រមាណសប្តាហ៍ថ្មីនេះដែលអាជ្ញាធរត្រៀមខ្លួនរួចជាស្រេចសម្រាប់ស្ថានភាពដ៏អាក្រក់បំផុតនាខែកក្កដានិងខែសីហាដែលជាខែដ៏ក្តៅបំផុតនៅក្នុងប្រទេសនេះលោកឡារ៉ាណាហ្កាជាអ្នកពន្លត់អគ្គិភ័យស្ថិតនៅក្នុងទីក្រុងស៊ូលសូណាជំរុញឲ្យមានអ្នកពន្លត់អគ្គិភ័យបន្ថែមទៀតដើម្បីឆ្លើយតបនៅនឹងភ្លើងឆេះព្រៃ